ថ្ងៃនេះមកប្រមូលសម្រាមស្លឹករស័យបីយកទៅក្របតាមគល់ដំណាំជាពិសេសស្អំហើយនឹងអំពិលទឹកបាទអញ្ចឹងថ្ងៃនេះគឺប្រមូលសិនដើម្បីយកទៅក្របតែតាមគល់ស្អំសិនទេបាទដោយសារខែក្តៅហើយយើងស្រោចទឹកពេលដែលយើងស្រោចទឹកទៅគឺស្រោចលើស្លឹករស័យឬក៏តាមគល់ស្អំនេះគឺឲ្យវាត្រជាក់បានយូរបាទឲ្យវាត្រជាក់បានយូរហើយយូរទៅស្លឹករស័យចាស់ៗទាំងអស់នេះក៏វានឹងក្លាយទៅជាជីផងដែរបាទអញ្ចឹងយើងនឹងចំណេញទី1គឺយើងបានឲ្យគល់ដំណាំយើងត្រជាក់ផងទី2ធ្វើឲ្យស្លឹករស័យនឹងពុកផុយទៅជាជីបានដល់ដំណាំយើងផងដែរបាទអញ្ចឹងស្លឹករស័យច្រើនមែនទែនបាទខែប្រាំងចឹងបាទនេះគឺស្អំត្រូវភ្លៀង1មេ2មេគឺស្លឹកលាស់អត់បានតន់ប្រឡេះស្លឹកចាស់វាចោលដល់ហើយទេបាទតែនេះយើងមានតយោនៅតាមគល់អញ្ចឹងបាទយើងប្រត់តយោតាមគល់រស័យគល់ស្អំអញ្ចឹងបាទហើយតិចទៀតខ្ញុំនឹងយកស្លឹករស័យចាស់ឬក៏នេះហ្នឹងមកក្របតាមគល់ស្អំហ្នឹងបាទហើយក្របលើតយោអញ្ចឹងទៅបាទហើយនឹងមានពេលនឹងប្រឡេះស្លឹកចាស់ឲ្យអស់ដើម្បីឲ្យវាឆាប់លូតលាស់បាទគឺក្តៅមែនទែនបងប្អូនខែប្រាំងនេះក្តៅទោះជាយើងខំស្រោចទឹកយ៉ាងណាក៏មើលទៅគឺដីប្រះហែងក្តៅបាទប៉ុន្តែស្អំដោយសារតែយើងស្រោចទឹកជាប្រចាំដែរហើយមានភ្លៀងមានអីផងអញ្ចឹងគឺមានការលូតលាស់ល្អមែនទែនបាទលូតលាស់ចឹងស្អំបើសិនបើយើងចង់បានត្រួយច្រើនយើងត្រូវប្រឡេះស្លឹកចាស់ឲ្យអស់បាទនេះដោយសារតែអត់មានពេលគឺយើងកាត់តែត្រួយយកទៅលក់តែអត់បានប្រឡេះប្រហែលទេបាទអត់បានប្រឡេះស្លឹកចាស់របស់វាចោលប្រហែលទេគឺຕົកតាមដំណើរពេលដែលយើងកាត់ទៅយើងប្រឡេះខ្លះអីខ្លះអញ្ចឹងទៅបាទតែឃើញយ៉ាងណាគឺខៀវសង្ងាត់តែម្ដងបាទត្រូវទឹកត្រូវភ្លៀងអីចឹងទៅបាទអញ្ចឹងចាំមើលយើងក្របគល់វាដោយស្លឹកអាស័យអាចប្រហែលជាប្រសើរជាងនេះបាទនឹងឲ្យមានការលូតលាស់ល្អប្រសើរមានត្រជាក់ទាំងអីចឹងបាទចេះគឺយើងក្របបាទនេះយើងក្របអញ្ចឹងបាទដាក់ក្រាស់តិចទៅដោយសារតែយើងសបោស្លឹកអាស័យដែរបាទហ្នឹងគឺក្របជាម្លប់ដល់ស្អំយើងផងទី2គឺដូចជាក្របទៅយកកុំឲ្យវាឆាប់ខូចឆាប់អីផងដែរបាទមើលទៅគឺលូតលាស់ល្អបាទលូតលាស់ស្អំនេះគឺយើងកាត់មួយថ្ងៃខានមួយថ្ងៃបាទនេះល្អមែនតើបាទយើងកាត់មួយថ្ងៃខានមួយថ្ងៃហើយដូចជម្រាបក្នុងវីដេអូមុនពេលខ្ញុំដាំអញ្ចឹងគឺយើងកម្លាតពីមួយដើមឬក៏ពីមួយគុំទៅមួយគុំហ្នឹងកន្លះម៉ែត្របាទហើយឃើញថាមានត្រួយមានអីខ្ចីលាស់ល្អហើយយើងកាត់មួយថ្ងៃខានមួយថ្ងៃអញ្ចឹងទៅបាទហើយស្រោចទឹកតាមធម្មតាជួនកាល2ថ្ងៃស្រោចម្ដងជួនកាលអីចឹងទៅថ្ងៃណាភ្លៀងអីចឹងទៅដោយសារខែនេះយើងចាប់ដើមមានភ្លៀង1មេ2មេហើយដែរហើយទឹកបន្លាយទឹកអូរក្បែរហ្នឹងក៏រៀងមកច្រើនវិញហើយដែរបាទអញ្ចឹងចាំមើលបន្ទាប់ពីយើងក្របទៅតើការលូតលាស់ស្អំឬក៏ដីនៅខាងក្រោមការក្របរបស់យើងហ្នឹងវាសាមយ៉ាងម៉េចអាចមានសត្វចលែនសត្វអីមកធ្វើមកនៅតាមគល់ហ្នឹងដើម្បីឲ្យធ្វើឲ្យដីធូរជាងមុនក៏អាចដែរបាទដោយសារតែតិចបាទអញ្ចឹងគឺយើងដាក់ក្រាស់គួរសមដែរបាទដោយសារតែស្លឹកអាស័យច្រើនអាស័យប្រហែល60គុំដែរហ្នឹងគឺស្លឹកខែប្រាំងគឺជ្រុះមកច្រើនហើយយើងប្រមូលដាក់តាមគល់ស្អំខ្លះទៅតាមគល់អំពិលទឹកខ្លះទៅបាទហើយដាក់តាមបត្រាអីជាដើមបាទអញ្ចឹងគឺជាជាងយើងទុកឬក៏ប្រមូលវាទៅដុតយើងយកវាមកក្របគល់ចេះក៏ប្រសើរផងដែរបាទអរគុណច្រើនបាទ